បប្រិមត្តរដ្ឋសនិកជនជាទីគោរពនិងជាទីមេត្រីយើងបន្តផ្ដល់ជូនព្រឹត្តិការណ៍ព័ត៌មានសំខាន់សំខាន់បន្តទៀតដែរដំព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈបានបញ្ជាក់ថាការងារប្រយុទ្ធឈ្នះ COVID-19 នាំមកនូវឱកាសសម្រាប់សុខសวัสดิភាពដល់បងប្អូនប្រជាពលរដ្ឋនិងវឌ្ឍនភាពសម្រាប់ប្រទេសកម្ពុជាថ្លែងនៅក្នុងពិធីជួបសម្ដែងសម្ដាលជាមួយនឹងបងប្អូនកម្មករពលករចំណាក់ស្រុករបស់ឃុំទាំង9នៃស្រុកបាភ្នំនេះឱកាសពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ឯកឧត្តមព្រំសុខារដ្ឋមន្ត្រីក្រសួងមុខងារសាធារណៈនិងជាប្រធានក្រុមការងារស្រុកបាភ្នំបានគូបញ្ជាក់ថាអាស្រ័យដោយចលនាជាតិដឹកនាំដោយរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោជាប្រមុខទទួលបាននូវការគាំទ្រពីប្រជាពលរដ្ឋគ្រប់ទិសទីបានប្រយុទ្ធឈ្នះជំងឺ COVID-19 នាំសង្គមជាតិមកកាន់ភាពប្រក្រតីវិញដោយសពថ្ងៃគឺពិតជាបានបង្កើតឱកាសថ្មីសម្រាប់សុខសន្តិភាពវឌ្ឍនភាពនិងវិបុលភាពរបស់កម្ពុជាជារៀងរហូតតទៅមុខពិធីនេះត្រូវបានធ្វើឡើងនៅព្រឹកថ្ងៃទី15ខែមេសា2023នៅទីលានបាទាត់ស្រុកបាភ្នំដែលមានការចូលរួមពីសំណាក់ក្រុមការងារស្រុកប្រធានក្រុមការងារឃុំភូមិមន្ត្រីមូលដ្ឋានបងប្អូនកម្មករពលករចំណាក់ស្រុកសរុបចំនួនជាង3000នាក់បើតាមការបញ្ជាក់ពីលោកឡាយសំអឿនអភិបាលស្រុកបាភ្នំបានឲ្យដឹងពីស្ថានភាពរួមរបស់បងប្អូនកម្មករពលករចំណាក់ស្រុកបាភ្នំមានជាង22000នាក់ដែលបច្ចុប្បន្នកំពុងធ្វើការនៅតាមរោងចក្រសហគ្រាសនិងកន្លែងអាជីវកម្មនានានៅក្នុងរាជធានីភ្នំពេញនិងទីកន្លែងផ្សេងៗទៀតអរំព្រំសុខាប្រធានក្រុមការងារស្រុកបាភ្នំបានថ្លែងនឹងការកោតសរសើរនូវវិធានការខ្ពស់នឹងអរគុណដោយស្មោះស្ម័គ្រចំពោះបងប្អូនកម្មករពលករចំណាក់ស្រុកនៅក្នុងស្រុកបាភ្នំរួមទាំងស្រុកក្រុងទាំងអស់នៃខេត្តព្រៃវែងទាំងមូលក៏ដូចជាប្រជាពលរដ្ឋទូទាំងប្រទេសដែលបានរួមសាមគ្គីគ្នាជាធ្លុងមួយបន្តគាំទ្រនិងបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាទទួលបានជ័យជំនះដ៏ត្រចះត្រចង់ក្នុងការជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់នាឆ្នាំ2022កន្លងទៅដែលជាការសូមបញ្ជាក់ច្បាស់ពីទឹកចិត្តគាំទ្រដោយបេះដូងរបស់ប្រជាជនពិតប្រាកដនៅយូរអង្វែងចំពោះមគ្គុទ្ទេសក៍ដ៏ថ្លៃថ្លារបស់គណៈបកប្រជាជនកម្ពុជានិងរាជរដ្ឋាភិបាលដែលមានសម្ដេចតេជោជាប្រមុខដើម្បីបន្តបេសកកម្មជាប្រវត្តិសាស្ត្រនៅក្នុងបុព្វហេតុការពារថែរក្សាសុខសន្តិភាពនិងការអភិវឌ្ឍជាតិសម្រាប់ចំនួនក្រោយតទៅទៀតអរំរដ្ឋមន្ត្រីប្រធានក្រុមការងារសុខបាភ្នំក៏បានបញ្ជាក់ជាថ្មីទៀតថាការចូលរួមពិភាក្សាដ៏សំខាន់បំផុតរបស់ចលនាចំណាក់ស្រុករបស់បងប្អូនពលករកម្មករទាំងលើវិស័យសេដ្ឋកិច្ចក្នុងប្រព័ន្ធនិងក្រៅប្រព័ន្ធទាំងក្នុងប្រទេសនិងក្រៅប្រទេសបានរួមចំណែកជាមួយរាជរដ្ឋាភិបាលនិងប្រជាជនទូទាំងប្រទេសជំរុញកំណើនសេដ្ឋកិច្ចស្ដារសេដ្ឋស្ថានភាពសង្គមជាតិដោះស្រាយរាល់ផលប៉ះពាល់ដែលបង្កឡើងដោយវិបត្តិសកលនានានាំមកកាន់ភាពប្រក្រតីជាធម្មតាដូចសពថ្ងៃទាំងអស់នេះពិតជាបានផ្ដល់នូវក្តីសង្ឃឹមជឿជាក់យ៉ាងមុតមាំដល់យើងទាំងអស់គ្នាចំពោះមុខដ៏ត្រជាក់នៃសុខសន្តិភាពក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាអរំព្រំសុខាមានជំនឿជឿជាក់រឹងមុំរឹងមាំសារជាថ្មីថាបងប្អូនប្រជាពលរដ្ឋកម្មករពលករចំណាក់ស្រុកក៏ដូចជាប្រជាពលរដ្ឋនិងរដ្ឋាភិបាលសិលឹកឆ្នោតដ៏មានតម្លៃរបស់ខ្លួនសម្រាប់ចូលរួមព្រឹត្តិការណ៍នយោបាយជាប្រវត្តិសាស្ត្រថ្ងៃ23កក្កដា2023ខាងមុខនេះដោយបន្តបោះឆ្នោតជូនគណៈបកប្រជាជនកម្ពុជាដើម្បីការពារសុខសន្តិភាពស្ថិរភាពនយោបាយដែលជាមូលដ្ឋានគ្រឹះនៃវឌ្ឍនភាពវិបុលភាពសម្រាប់អនាគតរុងរឿងយូរអង្វែងរបស់សង្គមជាតិគ្រប់ជំនាន់